បាទស្វាគមន៍ប្រិយមិត្តទាំងអស់ដែលនិយមតាមដានបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Server បង្វែរអារម្មណ៍អស់លោកមកមើលហាង Chain Summer X មួយទឹកម្ដងបាទមកមើលហាង Chain Motor Summer X មួយទឹកថាធ្លាក់ថ្លៃដល់ណាហើយបាទត្បិតថាមានម៉ូតូថ្មីថ្មីបានចូលមកទីផ្សារក្នុងស្រុកជាបន្តបន្ទាប់ក្នុងនោះមានខ្លះក៏លក់ដាច់អស់ខ្លះក៏នៅសល់តោះមកតាមដានហាងឆេស៊ូមឺ X មួយទឹកដែលមាននៅសល់ក្នុងស្តុកខ្លះលក់អស់ខ្លះបាទសប្បាយនឹងលើកយកស៊ូមឺ X 3 សេរីឆ្នាំមកបង្ហាញដូចខាងក្រោមបាទស៊ូមឺ X ចេញឆ្នាំ2018តម្លៃនៅសល់ប្រមាណជា$1,800ស៊ូមឺ X 2018នៅសល់តែ1,800ដុល្លារទេស៊ូមឺ X នេះគឺតម្លៃមួយតឹកបាទចំណែកឯសេរី017វិញគឺតម្លៃនៅសល់1,700ដុល្លារបាទគឺខុសគ្នា100ដុល្លារចំណែកឯ016វិញតម្លៃនៅសល់ប្រមាណជា1,600ដុល្លារបាទគឺមួយសេរី1ដុល្លារមួយសេរី1បាទសន្តោសមួយសេរី100ដុល្លារបាទពី016 017និង018បាទបញ្ជាក់តម្លៃនេះគឺអាចប្រែប្រួលទៅតាមហាងលក់ម៉ូតូនីមួយៗផងដែរបាទបាទសូមអរគុណ Channel Server ក៏សូមបញ្ចប់ត្រឹមវីដេអូនេះត្រឹមប៉ុណ្្នេះបាទជួយ Subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server បន្តទៀត